បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំនឹងលើកយកព័ត៌មានមួយដែលពាក់ព័ន្ធនឹងអំពើឃាតកម្មបាទព័ត៌មាននេះមានចំណងជើងថាស្ដាប់ហើយព្រឺសម្បុរឃាតករសរសើរថាខ្លួនឯងឆ្លាតចេះបន្ថយម៉ាស៊ីនកលមូនអាចកាប់នឹងពន្លះសពជនរងគ្រោះដោយគ្មានឈាមនឹងប្រាប់ថាពេលក៏ទៅកាប់សាច់មនុស្សដូចសាច់ជ្រូកនិងសាច់ស្ទឹកចឹងហើយចុងក្រោយឆ្ងល់រឿងមួយនេះទៅសមត្ថកិច្ចវិញបាទតើព័ត៌មានរឿងរ៉ាវបន្តមានអត្ថន័យយ៉ាងណាសូមចាំស្ដាប់ទាំងអស់គ្នាយោងតាមចម្លើយសារភាពរបស់ជនសង្ស័យបានឲ្យដឹងថាមូលហេតុនៃការសម្លាប់នេះដោយសារតែជនរងគ្រោះបានទារលុយជំពាក់ចំនួន700ដុល្លារហើយជនសង្ស័យសុំសងត្រឹម350ដុល្លារតែជនរងគ្រោះមិនព្រមហើយគំរាមឲ្យអ្នកចងការផ្សេងផ្សេងទៀតឲ្យស្គាល់ផ្ទះជនសង្ស័យទើបជនសង្ស័យឃើញជនរងគ្រោះចូលបន្ទប់ទឹកក៏ច្របាច់កសម្លាប់តែម្ដងបន្ទាប់មកទៀតជនសង្ស័យយកក្រមារឹតមាត់ចងដៃចងជើងទុកក្នុងបន្ទប់ដែករហូតដាច់ចោលស្លាប់ហើយយកសពដាក់ចូលទូក្លាសេឲ្យកកថ្ងៃបន្ទាប់ជនសង្ស័យបានដាក់ថ្នាំងងុយដេកឲ្យប្តីដេកលក់សិនកុំឲ្យប្តីដឹងរឿងនេះទើបយកសពចេញពីទូក្លាសេកករួចធ្វើសកម្មភាពលើសពរងគ្រោះដោយកាត់ដៃកាត់ជើងកាត់ក្បាលវះពោះពោះឆ្អឹងជំនីប្រលះយកសាច់ច្រកដាក់ស្បោងខ្មៅបន្តិចម្ដងយកទៅបោះចោលនៅច្រាំងទន្លេផ្លូវស៊ីសវត្តជនសង្ស័យបាននិយាយអួតថាបាយរួចអួតខ្លួនឯងឆ្លាតត្រង់ថាបន្ថយម៉ាស៊ីនកក់ហើយកាត់ដៃកាត់បាទកាត់ជើងជន់រងគ្រោះបានងាយមិនមានឈាមហើយខ្លួនថាពេលក៏ទៅកាន់សាច់មនុស្សដូចសាច់ជ្រូកនិងសាច់ស្ទឹកអញ្ចឹងហើយឃាតករដឹងថាកន្លែងណាជាសាច់ខ្ចីស្រួលកាប់ចំណែកក្បាលកាត់យកទៅបោះនៅទន្លេហើយឃាតករឆ្ងល់ថាមិនបានគេអត់ឃើញឃើញតែជើងនិងដៃបាទយីឃាតករនេះឆ្លើយយ៉ាងសង្ហាបាទបងប្អូនទាំងអស់គ្នាសូមពិចារណាតាមការគួរបាទនៅចម្លើយរបស់ឃាតករតើពិតឬមិនពិតយ៉ាងណាសូមពិចារណាដោយខ្លួនឯងបាទព័ត៌មាននេះក៏មានតែប៉ុណ្ណឹងហើយក៏សូមអរគុណសូមជម្រាបលា